ហើយការយល់ខុសណាអញ្ចឹងដូច្នេះបានការលើកឡើងនេះគឺចង់បញ្ជាក់ថាបួសមិនមែនល្អទាំងអស់ទេណាមានអ្នកខ្លះបួសសន្សំក្រអ្នកខ្លះបួសដែរប៉ុន្តែបួសលេងអត់ចេះផសក្តិកម្មអីទៅណាផងឬក៏ចេះប្រពុតថតិកាបំបត្តិក៏អត់ចេះណាសូម្បីតែប្រាធម្មខណ្ឌព្រះអង្គសម្ដែងដល់ទស្សនាបរិយាមុនមកធម្មខណ្ឌហើយបំព្រួយមកនៅតែបីសពបាសអករណងកុសលសុខសម្បទាសច្ចតបរិយោតប៉ុណ្ណឹងណាបីប្រការដែលសង្ខេបហ្នឹងខ្លះបួសហើយក៏អត់ចាំដែរអានេះក៏ឈ្មោះថាបួសបង្វែងណាបួសអត់ដឹងបួសនឹងតែលេងហើយបួសខ្លះទៀតនោះយកសាសនាហ្នឹងធ្វើជាខ្នងបង្អែករកស៊ីចិញ្ចឹមជីវិតណាអាហ្នឹងអឺញាតិញោមសម្លឹងហើយពិចារណាដោយខ្លួនឯងទៅព្រោះទ្រព្យបើសម្ដែងចេញទៅប៉ះពាល់ធំណាស់ប៉ះពាល់ច្រើនណាស់សម័យបច្ចុប្បន្ននេះនេះទៅគ្រាន់តែប្រាប់ថាមានខ្លះបួសអញ្ចឹងដែរទើបឯងទៅលើសាសនាហើយចិញ្ចឹមប្រកបអាជីវកម្មហ្នឹងក៏មានណាហើយដល់បួសដល់ប្រសើរមួយទៀតញាតិញោមកន្លងការបួសមិនល្អហ្នឹងក៏មានការបួសដល់ប្រសើរមួយគឺឧបនិស្សយណាណាបួសដើម្បីរលាស់ចេញចាកភពហើយរលាស់ចេញចាកភពនឹងដើម្បីគឺជាព្រះសម្មាសម្ពុទ្ធជាសយត្រកូលជាបុត្រនៃព្រះបាទសម្ពុទ្ធណៈសម្បូរទៅដោយទ្រព្យធនធានគេដែលព្រះអង្គទ្រង់ចេញតាមប្រនោះហើយញាតិញោមទីវត្តមីបរាណគាត់ថាដែលសថអ្នកកំចេញពួកហ្នឹងទៅតែមួយសប្តាហ៍ទៀតសម្បត្តិចិត្តមិនកើតឡើងដល់អ្នកហ្នឹងណាប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះសថហ្នឹងអត់ទេណែទ្រព្យសម្បត្តិអស់ទាំងហ្នឹងយើងអត់ត្រូវការទេយើងត្រូវការបុព្វធម៌គឺរលាស់ខ្លួនដើម្បីចេញចាកភពចេញចាកសេចក្តីទុក្ខណាពីព្រោះការជំពាក់នឹងឯងនាំឲ្យកើតទុក្ខណាបើសិនជាព្រះសម្មាសម្ពុទ្ធមិនពិចារណាឃើញថាសេចក្តីទុក្ខក្នុងគ្រាវៈធម៌ការគ្រប់គ្រងប្រដាប់សម្បែងទ្រព្យសម្បត្តិនឹងវាលំបាកទេព្រះអង្គប្រហែលជាមិនចេញទៅពោះទេញាតិញោមណាមិនមែនយើងធ្វើស្រែចម្ការហត់នឿយបែបនេះហូបអែកម្រងបានបច្ច័យធនធាននោះទេប្រពន្ធប្រពន្ធស្ដេចណាណាព្រះសទ្ធប្រពន្ធស្ដេចណាប៉ុន្តែលក្ខកាត់ចេញពោះបានណាលក្ខកាត់ចេញពោះបានហើយព្រះអង្គសម្ដែងទៀតថាការបួសនឹងសំខាន់ណាស់ណាការបួសសំខាន់ណាស់ដូចជាព្រះពុទ្ធកោសាចារ្យព្រះពុទ្ធកោសាចារ្យនឹងចេះចាប់ពវីត្រៃវេទស្តត់ជំនាញដល់សួរព្រះអរហន្តមួយចំនួនពីរគឺអ្នកណាឆ្លើយបានបញ្ហាដែលព្រះកោសាចារ្យសួរឡើយតែទៅយកព្រះឧបជារបស់លោកវិញញាតិញោមណាទៅឧបជារបស់លោកអើយពុទ្ធកោសានឹងសួរមុនទាំងអស់ណាសួរហើយព្រះឧបជារបស់លោកនឹងគ្រាន់តែបកស្រាយហើយសួរមួយសំណួរពុទ្ធកោសានឹងឆ្លើយអត់រួចណាឆ្លើយអត់រួចក៏សុំរៀនរំលអំពីព្រះភិក្ខុភិក្ខុជាឧបជារបស់លោកហ្នឹងប៉ុន្តែលោកថាយើងមិនបង្រៀនធម៌នេះដល់អ្នកដែលមិនបានបួសឡើយណាអ្នកចង់រៀនត្រូវតែបួសហេតុអីបានថាអញ្ចឹងពីព្រោះមានតែការបួសនឹងឯងទើបសិក្សាប្រតិបត្តិនៅក្នុងព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធបានហើយអាចញ៉ាំផលប្រយោជន៍ក្នុងពុទ្ធសាសនានឹងឲ្យរីកចម្រើនទៅបាននេះមួយដល់ទី2ទៀតព្រះបាទអសករាជញាតិញោមព្រះបាទអសករាជក៏សាងបច្ច័យដី84000បច្ច័យដីណាក៏ដល់ព្រះពុទ្ធសករាជកន្លងទៅហើយបាន218ឆ្នាំណាក៏សាងបច្ច័យដី84000បច្ច័យដីហើយធ្វើបុណ្យឆ្លងអស់7ឆ្នាំ7ខែញាតិញោមអស់7ឆ្នាំ7ខែធ្វើបែបនេះហើយក៏សួរណាទៅក្រាបទូលសួរព្រះមហាប្រធិរាជដែលជាអ្នកបួសក្នុងពុទ្ធសាសនាតាមមកឯងព្រះមោគលិបុត្រណាព្រះមោគលិបុត្រសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំបានធ្វើបច្ច័យដី84000ទាំងប៉ុណ្ណឹងហើយធ្វើបុណ្យឆ្លងអស់80000អស់7ឆ្នាំ7ខែយ៉ាងនេះហើយសួរថាខ្ញុំខ្លាយជាទាយាទនៃព្រះពុទ្ធសាសនាហើយនៅណាព្រះមោគលិបុត្រឆ្លើយថាមិនតន់ទេបបិទ្ធមហារាជណាបាទសួរហេតុអីបាទហេតុអីមិនតន់បានព្រះមោគលិបុត្រនឹងឆ្លើយថាពីប្រុសក្នុងត្រកូលរបស់ព្រះអង្គមិនតន់មានអ្នកណាមួយចេញពោះឡើយណាអត់តន់មានណាចេញពោះអត់តន់មានកលបត្តិចេញពោះបើចង់បានជាទាយាទនៃព្រះពុទ្ធសាសនាតើតែមានកលបត្តិចេញពោះក្នុងពេលនោះឯងអសករាជឲ្យបុត្ររបស់ព្រះអង្គចេញពោះណាក្នុងនោះមានព្រះមហន្តថេរញាតិញោមព្រះមហន្តថេរនឹងគួរសិក្សារៀនសូត្រគម្ពីរត្រៃវេទអស់គម្ពីរត្រៃវេទអស់នឹងចេះចាំស្តត់ជំនាញអស់ក៏ទៅប្រសើរព្រះពុទ្ធសាសនាលោកឯងទីបបណ្ណៈ ទេវានឹមបេតិសភេណាប្រោះបានទេសៈរាជាប្រោះបានរាជាហ្នឹងហើយក៏បន្តបណ្ដាព្រះពុទ្ធសាសនានៅលង្កាភាពនឹងល្បីល្បាញផ្សព្វផ្សាយពុទ្ធសាសនាល្បីល្បាញរហូតមកដល់បច្ចុប្បន្នហ្នឹងឯងហ្នឹងណាជាងទេទោះបីជាយើងធ្វើបុណ្យកទឹកកក្រែងយ៉ាងណាក៏ដោយមិនមានកលបត្តិចេញពោះទេព្រះពុទ្ធសាសនាមិនមានរឹងកលឡើយណាដូចជាព្រះទេវានាទេទេយ៉ាងណាទេយសៈអាហ្នឹងណាទេវានាបយទេសៈហ្នឹងធ្វើបុណ្យកងក្រឧបត្ថម្ភទុតិចតុថេសង្ឃយនាគឺសង្ឃយនាលើកទី4ដល់លង្កាភាពហ្នឹងឧបត្ថម្ភអស់ច្រើនឆ្នាំដល់ខែប៉ុន្តែត្រង់សួរថាសួរមហានទេថាតើព្រះពុទ្ធសាសនាចាក់ឬគឺមកហើយនៅណាព្រះមហានទេថាបពុទ្ធមហារាជមិនតន់ទេហេតុអីបានមិនតន់ពីព្រោះនៅក្នុងនគរនៅក្នុងលង្កាភាពនេះអត់តន់មានអ្នកណាមួយចេញពោះឡើយណាបើមិនតន់មានបុគ្គលចេញពោះក៏ល្បិចចេញពោះស្មោះថាព្រះពុទ្ធសាសនាមិនតន់ចាក់ឬទេណាជាងទេដូចជាក្នុងឱកាសពេលហ្នឹងណាញាតិញោមបានឃើញហើយថាមានពលបត្តិចេញពោះហ្នឹងព្រះពុទ្ធសាសនាយើងចេះតែបន្តគ្នាទៅអានេះបន្ថែមអំពីព្រះពុទ្ធទេបកស្រាយការពោះ6ប្រការហ្នឹងណាបន្ថែមអាហ្នឹងជាងទេឆ្លងអំពីការពោះ6ប្រការហ្នឹងខ្ញុំកណាចង់សួរបន្តិចទៀតណាសួរថាតើការពោះហ្នឹងមានប្រយោជន៍ប្រមាណយ៉ាងដែរទៅអនុទេបានគេបកលគ្នាយល់មកពោះហ្នឹងសូមអរតនីវិសច្ចនីផនទេបពុទ្ធមហាទេអន្តរញាតិញោមប្រហែលចប់ចឹងដែរមហាទេបានសើខ្ញុំកណាអាត្មាថាពោះមានប្រមាណប្រយោជន៍ដែរសង្ស័យតែមានយល់អត់មានយល់ពោះអេចេញបពុទ្ធមហាទេតែពាក្យថាពោះដែលយើងមានប្រយោជន៍ប្រមាណគឺមិនប្រាប់យ៉ាងទី1គឺពោះដើម្បីកាន់តងជ័យនៃព្រះអរហន្តហើយទី2គឺពោះដើម្បីធ្វើឲ្យមនុស្សនិងទេវតាចឹងថាមនុស្សលោកមានសទ្ធាក្នុងព្រះពុទ្ធសាសនាហើយនឹងទី3នឹងពោះដើម្បីនឹងសិក្សានៅធម៌អវិន័យទី4គឺពោះដើម្បីមិនប្រមាទតែទី5គឺពោះដើម្បីតកាន់ទីរលឹកទុក្ខពលគឺព្រះនិព្វានហើយទីពោះទី1នឹងញាតិញោមទៅទេគឺពោះដើម្បីកាន់តងជ័យនៃព្រះអរហន្តនឹងមិនធម្មតាទេតែស្អែកញាតិញោមបានធូលនៅតងជ័យនៅតងជ័យរបស់ព្រះអរហន្តគឺអ្វីគឺជីវរនេះឯជីវរនេះគឺជាអាយុជីវិតរបស់ព្រះសង្ឃព្រះសង្ឃយើងបើមានត្រៃជីវរទេមិនហៅថាព្រះសង្ឃទេគេហៅថាព្រះសង្ឃហើយជាងហើយត្រៃជីវរគឺជាអាយុជីវិតរបស់ព្រះសង្ឃហើយចំណែកទី2នេះគឺយើងគួរដើម្បីធ្វើឲ្យទេវតានឹងការយើងមានសទ្ធាក្នុងព្រះពុទ្ធសាសនាគឺយើងធ្វើយ៉ាងណាយើងធ្វើពិធីបុណ្យអ្វីនីមួយម្ដងដងតែតែឧទ្ទិសណាជូនដល់មហាកុសលគឺចំពោះបុគ្គលទេវតាតែបុគ្គលទេវតាតែតែបីបាច់រក្សាគឺគេទាំងអស់គ្នាសុទ្ធតែចំណាត់កាន់ព្រះពុទ្ធសាសនាដែរនឹងចំណែកទី2តែទី3យើងពោះនឹងដើម្បីសិក្សានៅធម៌របស់ព្រះសម្មាសម្ពុទ្ធធម៌អ្វីអាពោះឲ្យដឹងណាអាសុទ្ធធម៌យថាបច្ចយ៉ាងរហូតដល់ធម៌សុទ្ធមិនជាពិសេសនឹងយើងដូចតែរក្សាចប់នៅធម៌របស់ព្រះអង្គហើយទី4នេះគឺអ្វីណាគឺយើងកុំប្រមាទណាយើងបានពោះហើយយើងកុំប្រមាទណាប្រមាទមានពីរប្រមាទមួយគឺប្រមាទប្រហែសវេះប្រមាទទី2គឺប្រមាទមើលងាយអត់ដូចជាអ្នកនេះដែរណាយើងកុំប្រមាទថាថ្ងៃនេះបានអញរៀនស្អែកអត់ថ្ងៃស្អែកបានអញរៀនដល់ថ្ងៃស្អែកសមាធិស្អែកមកសម្រាប់អីយើងប្រមាទដែរអានេះប្រមាទយើងគឺប្រមាទបច្ចុប្បន្នដល់ចំណែកប្រមាទមែនតើគឺខ្វះប្រហែសជាទោសសំខាន់ខ្លាំងណាស់ប្រមាទតែចំណែកទី4ទី5គឺយើងគួរដើម្បីអាតកាន់ទារលឹកទុកណាសេលេសេលេអាបណ្ដេសេដ្ឋកិច្ចផ្នែកថាសត្វណាយតកាន់ទីរលឹកទុកពលគឺព្រះនិព្វានក៏ប្រហែសសិលណាដែលបានពោះហើយនឹងដើម្បីប្រាថ្នានិព្វានទេសัพពទុក្ខនិសរណនិព្វានណាដូចជានេះបានសូត្រទីណាអញ្ចឹងដែល អ្នកទាំងអស់គ្នាត្រូវចាំណា ពោះហ្នឹងគឺមានប្រយោជន៍ច្រើនយ៉ាងប៉ុណ្ណឹង ហើយជាងគឺខ្ញុំកណាមកកបាជាសេចក្តីប៉ុណ្ណឹង សូមប្រាប់អាចេ សូមចេត្រី។